ចាសជំរាបសួរអំពូមីងបងប្អូនទាំងអស់គ្នានេះគឺជាវីដេអូមម្មីគាត់ធ្វើ vlog surprise កាដូឡានទៅដល់បងប្អូនក្រុមការងារទាំងអស់គ្នាហើយថ្ងៃទៅថ្ងៃហ្នឹងពិតជាភ្ញាក់ផ្អើលខ្លាំងមែនទែនដោយសារថ្ងៃហ្នឹងការ surprise គឺទួងទួងគ្នាតែម្ដងសម្រាប់ឡានវិញគឺចំនួន5គ្រឿងប៉ុន្តែ4គ្រឿងទៀតគឺបានរកម្ចាស់ឃើញហើយនៅឡើយតែកូនបើពណ៌សនេះទេអត់ទាន់រកម្ចាស់ឃើញចាំបងប្អូនច្បាស់ជាចង់ដឹងហើយថាម្ចាស់ឡានមួយរូបនេះគឺជាអ្នកគេប៉ុន្តែមុនទៅដល់ចង់ដឹងថាម្ចាស់ឡានជាអ្នកគេក៏សុំតសារដល់ទឹកចិត្តមីងគេទៅគាត់ហោះមកពីប្រទេសបារាំងគឺយូរមកមែនតែមកដល់ប្រទេសខ្មែរភ្លាមគឺគាត់អត់ទាន់បានសម្រាប់អីគាត់រៀបចំខ្លួនដើម្បីធ្វើកម្មវិធី surprise កាដូឡានដល់ក្រុមការងារទាំងអស់គ្នាហើយនេះគាត់ចង់ភ្នែកមីងណាដើម្បីប្រេងសិនដោយសារអត់ទាន់ដឹងថាម្ចាស់កាដូមួយណាទេដើម្បីបង្កើតភាពភ្ញាក់ផ្អើលហើយមីងឲ្យទាយទាំងអស់គ្នាថាទាយមើលថាណាគេជាម្ចាស់កាដូណាគេទាយត្រូវក៏បានរង្វាន់ដល់ហើយខ្ញុំក៏ចូលរួមទូទាយដែរហើយនិយាយទៅខ្ញុំមានការភ្ញាក់ផ្អើលខ្លាំងមែនមែនតែននៅពេលដែលគាត់បានកាត់ដាច់បាច់ផ្កានេះហើយទាញដៃខ្ញុំមកខ្ញុំនិយាយទៅកាលហ្នឹងខ្ញុំស្មានតែគាត់ហ្នឹងយកខ្ញុំមកប្រេងម្ដងទៀតដោយសារតែខ្ញុំដឹងរឿងកាដូឡានហ្នឹងឯងតែគាត់អត់ដឹងថាម្ចាស់ណាគេដល់ពេលគាត់ថាគាត់ឲ្យមកខ្ញុំហត់តាសប្រាយឲ្យសប្បាយចិត្តខ្លាំងដោយសារតាឆ្នាំមុនហ្នឹងមីងគាត់ទៅតែឲ្យកដោឡានឲ្យមកខ្ញុំនិងគ្រួសារខ្ញុំមកគ្រឿងដល់ហើយក៏ឲ្យមកថែមមកគ្រឿងទៀតគឺសប្បាយចិត្តខ្លាំងណាស់បងប្អូនអើយនិយាយទៅនិយាយអត់ចេញទេសប្បាយចិត្តឡើងថាគាត់តែស្ញញរហូតហើយក្មួយមានតែម្រាមដៃ10ស្ពះបួងសួងដល់ទេវតាឲ្យជួយតាមថែសាមីងនិងក្រុមគ្រួសារឲ្យមានសុខភាពល្អមានសេចក្តីសុខសំណាងល្អអ្វីដែលសំខាន់នោះសូមឲ្យក្រុមហ៊ុនមានអតិថិជនកាន់តែច្រើនជោគជ័យកាន់តែខ្លាំងរីកចម្រើនទៅមុខកាន់តែខ្លាំងថែមទៀតហើយមីងឲ្យក្មួយលឿនពេកទៅទៀតហើយក្មួយក៏សូមជូនពរមីងសម្រាប់បំណងផងប្រាថ្នាដែលមីងបានផងប្រាថ្នាឲ្យសម្រាប់ដូចបំណងអរគុណមីងខ្លាំងមែនពេលនិយាយទៅរំភើបពេកហើយនិយាយឲ្យអត់ចេញពិតជាអរគុណមីងខ្លាំងណាស់ពីចង់ស៊ីសាច់មបីទៅរួគេឃើញប្រឡងផោមីពូមើលទីផ្សារហើយមបីនឹងដាក់អ្នកដែលយទៅអ្នកដែលគាត់ស្កាត់ទៅតាមផ្សារតាមតូបហ្នឹងមិនមានដាក់អ្នកចុះតាមតូបតាមផ្សារទាល់តែម្ដងដើម្បីបងអូនបានយកយទៅពេលមិនមែនទីចាស់ហ្នឹងណាគឺបោះលេខទៅឲ្យអ្នកកាត់ស្តុកធំមមីអត់ត្រូវការឲ្យទៅក្រុមហ្នឹងគេជួយមើលទីផ្សារឲ្យមានសាច់មកហើយជឿមមីជឿថាបងអូនអត់គ្នាប្រកាសចង់ជួយមមីនឹងក្រៃឲ្យមែនអត់ហើយសម្រាប់ពេលដបាយមកក្រុម3 2 3 6បិទប្រមូសិនគឺ2 60ដៃចាសម្រាប់ស្ប៉ាផងសិនមើលតែ5តិចមួយឆៃមួយចាស្ប៉ាទៅចូលបងអូនជួយល្អមែនតើ